បាទនេះខ្ញុំបាទនៅក្រុមការងារបានមកដល់ត្រង់ចំណុចកំពង់ចម្លងព្រៃតាកេដែលទស្សនវិជ្ជាតំបន់នេះក្រុមការងាររបស់យើងខ្ញុំបានផ្ដិតជូនហើយបើតាមចាំបានកាលពីបាទវល់មុនក៏ប៉ុន្តែដោយឡែកនៅក្នុងវល់នេះគឺមានលក្ខណៈខុសគ្នាអាស្រ័យនៅទីនេះគឺមានការកកកុញទៅដោយរថយន្តបាទជាច្រើនរាប់សិបគ្រឿងស្អីស្កាត់នៅទីនេះមិនត្រឹមតែប៉ុណ្ណោះគឺមានបងប្អូនដែលជាពុទ្ធបរិស័ទលោកតាលោកយាយបាទអញ្ជើញមកពីគ្រប់បាទខេត្តគ្រប់ក្រុងមកប្រមូលផ្ដុំគ្នាដើម្បីឆ្ពោះទៅកាន់ទីអារាមវត្តគុលព្រះរាជាក៏ប៉ុន្តែមិនទាន់បានទៅដល់នៅឡើយទេអាស្រ័យដោយមានការកកស្ទះបាទរាប់ពីនឹងរហូតទៅដល់ខាងក្នុងដែលយើងអាចធ្វើការឆ្លងបាន800ម៉ែត្រយើងត្រូវដើរដោយថ្មើរជើងពីព្រោះថាมันមានរថយន្តទៅដល់ដោយសារតែមានការកកកុញច្រើនមែនទែនដូច្នេះយើងអាចបញ្ជាក់បានថាវិស័យពុទ្ធសាសនានៅពេលបច្ចុប្បន្នគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅក្នុងបាទសម្ដាននៃជីវភាពប្រជាជនខ្មែរដែលក្នុងនោះយើងឃើញមានលោកតាលោកយាយគាត់បាទកាន់ភ្ជាប់នៅជាមួយនៅគ្រឿងបរិក្ខារក៏ដូចជាជីវរក៏ដូចជាបាទត្រៃសម្រាប់ដង្ហែនៅក្នុងអង្គឋានទីនោះហើយថ្ងៃនេះគឺជាថ្ងៃដែលពួកគាត់បានត្រៀមខ្លួនដើម្បីធ្វើការប្រមូលផ្ដុំគ្នានៅទីអារាមពីព្រោះថាបុណ្យកឋិននេះគឺចម្លែកបន្តិចពីព្រោះថាយើងអត់មានទីតាំងពិតប្រាកដដើម្បីដង្ហែចូលទៅវត្តទូលព្រះរាជាទេគឺអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានគ្រប់ខេត្តក្រុងទាំង24ដូច្នេះហើយសម្រាប់បងប្អូនពុទ្ធបរិស័ទទាំងឡាយណាបាទដែលគាត់បើចង់ធ្វើកឋិនដង្ហែចូលក្នុងវត្តនោះគឺគាត់បាននាំមកជាមួយនៅជីវរឬក៏បត្រៃឬក៏គ្រឿងបរិក្ខារអ្វីផ្សេងៗទៀតដើម្បីនាំទៅកាន់ទីអារាមផ្ទាល់តែម្ដងដែលសរុបទាំងអស់នោះយើងឃើញថាជីវរនិងត្រៃដែលត្រូវដង្ហែចូលទៅខាងក្នុងទីអារាមនោះរហូតដល់ទៅ2550ភ្ជាប់ជាមួយនឹងបាទឱកាសបាទភ្ជាប់ឆ្លងនៃបុណ្យពុទ្ធសករាជតែម្ដងអញ្ចឹងសូមអនុញ្ញាតតាមដានទស្សនាអំពីទស្សនវិជ្ជាដែលកំពុងតែកើតមានឡើងនៅក្នុងតំបន់ភូមិសាស្ត្រនេះសូមអញ្ជើញ នាងកែវនាងកែវអោចិត្តអោច បាទនេះគឺជាសកម្មភាពកកកុញនៃការរងចាំនៃកំពង់ចម្លងទូដដែលគាត់កំពុងតែប្រព្រឹត្តឡើងយ៉ាងមមាញឹកយើងឃើញថាលោកតាលោកយាយដែលគាត់មកចូលរួមនៅក្នុងកម្មវិធីបុណ្យនេះគាត់ក៏បាទរងចាំនៅទីនេះយ៉ាងកកកុញរួមមានទាំងបាទគ្រឿងដូចជាបត្រៃជីវរជាដើមឡាក់ហើយដូចជាលោកសញ្ញាបានឃើញហើយក្រៅក្នុងជបាននេះគឺជាមធ្យោបាយធ្វើដំណើរដែលបងប្អូនយើងគាត់កំពុងតែធ្វើការចល័តបាទឡើងពីទីក្រុងនេះឆ្ពោះទៅកាន់លើទីទូដហើយឃើញថាមួយជើងមួយជើងដែលមកដល់ទីតាំងនេះគឺមានការផ្លាស់ប្ដូរនេះយ៉ាងមមាញឹកមែនតើបាទទាំងអ្នកដែលអញ្ជើញមកដល់ទីនេះរួមមានទាំងអ្នកដែលកំពុងចាំធ្វើការឆ្លងទៅត្រាំខាងទៀតបាទទាំងនេះគឺជាការបំពេញភារកិច្ចរបស់បងសន្តិសុខដើម្បីសម្រួលនៅសន្តិភាពទន្ទឹមនឹងភាពដ៏មមាញឹករបស់បងប្អូនជាអ្នកធ្វើដំណើរឆ្ពោះទៅកាន់ទីអារាមទូព្រះរាជាអាស្រ័យដោយកំពង់ដរបស់យើងនេះទូចក៏ប៉ុន្តែគ្រាន់តែជម្រាបលោកអ្នកឲ្យបានជ្រាបថាដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ទូលព្រះរាជាដែលជាទីអារាមមួយដែលទទួលបានប្រជាប្រិយភាពនៅពេលបច្ចុប្បន្នបាទគឺថាកំពង់ដជាច្រើនបានបម្រើការយ៉ាងមមាញឹកតួយ៉ាងដូចជាកំពង់ចម្លងនេះចឹងដែរបាទគឺថាដូចជាលោកអ្នកបានឃើញស្រាប់ចឹងហើយបាទយកឱកាសនៅក្នុងការងាររបស់យើងខ្ញុំកំពុងតែទន្ទឹងរង់ចាំការត្រឡប់មកវិញនៃកំពង់ចម្លងដូចជាទូកដនោះសូមអនុញ្ញាតជួបជាមួយនឹងលោកអ៊ំដែលគាត់បាទមើលទៅគាត់មានចិត្តស្រឡាញ់នឹងវិស័យសាសនារបស់យើងខ្ញុំជើញបាទជំរាបសួរអ៊ំស្រីជំរាបសួរទាំងអស់គ្នាបាទបាទអ៊ំស្រីទាំងអស់គ្នានឹងមានគម្រោងអញ្ជើញទៅវត្តទូលព្រះរាជាត្រូវទេ ចាចា ហើយ ចាអូនអើយខំថ្ងៃឲ្យខំមកចង់ឲ្យស្គាល់ចៅឡើងចង់ទៅដល់ អញ្ចឹងតាំងពីលើកមុនមុនមកអ៊ំស្រីមិនដែលបានអញ្ជើញមកទេទៅតែលើកនេះមួយ អត់ដែរទេចៅដែរខំ ហើយអ៊ំស្រីអញ្ជើញមកពីខេត្តខេត្តណាខ្លះទៅ បោនៅតែអាប់មកវិញថាថាទៅ អូខាងខាងពេញយើងដែរបាទបាទពីច្រើននឹងអញ្ជើញមកពីខាងនៅក្នុងតំបន់នេះទេនៅគ្រាន់តែបានជួបគាត់ទេក៏ប៉ុន្តែយើងអញ្ជើញមកពីខាងខុសៗគ្នាដល់ទៅ24ខេត្តក្រុងឯណោះបាទគ្រាន់តែលោកយាយនិងលោកអ៊ំបងបងមួយចំនួនដែលនៅចូលទីនេះគាត់អញ្ជើញមកពីខាងខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយអញ្ជើញមកទៅអញ្ជើញមកថ្ងៃនេះទេណាមិនអញ្ជើញមក ហ្នឹងទេមកថ្ងៃហ្នឹងមកកណ្ណា ហើយចង់ដឹងដែរថាព័ត៌មានបែបណាដែរដែលអ៊ំស្រីទទួលបានបានជួយអ៊ំស្រីអញ្ជើញមកដល់ត្រង់ចំណុចហ្នឹង មានឡើងដងហ្នឹងណាហ្នឹងដែរនិយាយមានបងប្អូនតាមតាមមកចានិយាយយ៉ាងជួយ ស្រឡាញ់វិស័យសាសនាហ្នឹងគាត់ចង់អញ្ជើញមកឃើញហើយក្រៅអំពីបានចង់ឃើញទីអារាមដែលមានប្រជាប្រិយភាពហើយមានការវិវត្តសាងសង់យ៉ាងសម្បើមហ្នឹងតើមានសកម្មភាពចូលរួមនៅក្នុងកម្មវិធីកឋិនទីហ្នឹងដែរឬក៏មិនដែរ មានគ្រប់បង ហើយមាននាំមកជាមួយនៅត្រៃជីវរឬក៏មានគ្រឿងបរិក្ខារខ្លះទេ ចាយចាយចាគាត់មកចាយអីទេគេចាយចាយរៀងខ្លួនខ្លួនចា ពីព្រោះថាបើគិតអំពីចំនួនបងប្អូនប្រជាជនដែលជាអ្នកស្រឡាញ់វិស័យសាសនាពុទ្ធសាសនារបស់យើងហ្នឹងគឺអញ្ជើញមកច្រើនមែនទែនបាទហើយម្យ៉ាងទៀតត្រៃជីវរហ្នឹងក៏មិនមែនបានធ្វើសាច់ចិត្តដែរដឹងតែមានកំណត់បាទព្រោះថា2550ដើម្បីគម្រប់ឲ្យត្រូវជាមួយនឹងពុទ្ធសាសនារបស់យើងគឺ2550ដូចគ្នាបាទអញ្ចឹងហើយលោកយាយអមស្រស់អមប្រុសអមស្រីដែលអញ្ជើញចូលរួមគាត់ក៏មានសទ្ធាជ្រះថ្លាជាបច្ច័យដើម្បីចូលរួមនៅក្នុងទីអារាមទូលព្រះរាជាយើងណោះ។ បាទហើយការទៅរងចាំនេះខ្ញុំបានដឹងថាធ្វើឡើងយូរបង្គួរហើយព្រោះថាមួយវគ្គម្ដងមួយវគ្គម្ដងរំតែបងប្អូនយើងជើញទៅផុតបានអ៊ំស្រីបានបន្តដំណើរចូលរួមគ្នាទៀតធុញទេ ធុញទេឡើងទៅអត់ អញ្ចឹងឥឡូវចង់ដឹងអារម្មណ៍បន្តិចចង់ដឹងអារម្មណ៍ថាអ៊ំស្រីបានមានអារម្មណ៍បែបណាដែរខណៈពេលដែលបន្តិចទៀតទន្ទឹមនឹងការលះបង់បាបែកញើសបន្តិចដែរព្រោះក្តៅហើយតែបានឃើញទីអារាមដែលជាភាពរំភើបដែលចង់ឃើញចង់ដឹងអំពីវិស័យសាសនារបស់យើងមានភាពរីកចម្រើនដល់កម្រិតណាតើអ៊ំស្រីមានអារម្មណ៍មិនដែរ បាទចង់ឲ្យបាយវាជាមកឲ្យដល់ប្រាក់ហ្នឹងបើមើលពីមើលណែដល់វត្តចាអមកត្រឹមហ្នឹងគេតែទៅខ្លាចត្រង់ទៅតស៊ូដល់ដល់វត្ត រាល់វត្តរាល់លោករាល់ព្រះអង្គតែមកចម្រើនអត់បានឃើញមិនមុនតែបានឃើញ អបាទឃើញថាពួកគាត់មានគោលដៅខុសៗគ្នាដែលមកហ្នឹងគឺថាមានគោលបំណងតែមួយគឺក្នុងការចូលរួមលើកស្ទួយនៃវិស័យសាសនាក៏ដូចជាពុទ្ធសាសនាដែលជាសាសនាជាតិរបស់យើងបាទអរគុណច្រើនសម្រាប់ការសម្ដែងសម្ដានក៏ដូចជាការផ្ដល់នៃមតិយោបល់អញ្ចឹងសូមអនុញ្ញាតជួបជាមួយនឹងបងប្រុសម្នាក់ដែលគាត់បាទជាអ្នកសម្រួលផ្នែកខាងសម្ដាប់ធ្នាប់ក៏ដូចជាបានបំពេញភារកិច្ចយ៉ាងល្អសម្រាប់សម្រួលនៃការធ្វើដំណើរក្នុងតំបន់នេះវិញតើយ៉ាងណាដែរជំរាបសួរបងអត់ទៅបងប្រុសឈ្មោះអីដែរ នៅសិទ្ធ នៅស៊ីថនហើយបងប្រុសត្រូវមានភារៈបាទបំពេញការងារនេះរយៈពេលប្រហែលថ្ងៃដែរ យ៉ាងពេល3ថ្ងៃ 3ថ្ងៃបាទហើយនៅក្នុងការបំពេញភារកិច្ចរបស់បងទន្ទឹមនឹងភាពណែនណាន់តាំងតាំងរបស់បងប្អូនយើងដែលគាត់មានបំណងឆ្ពោះទៅកាន់ត្រើយម្ខាងទៀតដើម្បីទៅកាន់វត្តទូលព្រះរាជាបាទច្រើនអញ្ចឹងបងប្រុសលំបាក ខ្ញុំមានការលំបាកខ្លាំងហើយខ្ញុំដាក់នេះដាក់ដើម្បីទប់ស្កាត់បាទអូងឹកច្រើនកាយយើងនិយាយក៏បានស្ដាប់អស់អញ្ចឹងដើម្បីការពារសុវត្ថិភាពរបស់គាត់យើងត្រូវធ្វើអញ្ចឹងអឺបើគាត់យកក៏អត់ខឹងយើងទេ អរគុណច្រើនហើយចង់ដឹងផងទៀតថានៅក្នុងការបំពេញភារកិច្ចហ្នឹងគឺខាងកម្លាំងបងចែកគ្នាពីព្រោះថាកំពង់ដហ្នឹងវាមានច្រើនដើម្បីឆ្លងទៅកាន់ត្រើយម្ខាងទៀតអញ្ចឹងក្នុងមួយកន្លែងបងប្រុសនៅឈរជើងតែម្នាក់ឯងឬក៏មានផ្លាស់គ្នាដែរ នេះបរដ្ឋបាលមួយមានកម្លាំងតែ4នាក់ទេអញ្ចឹងខ្ញុំនៅនេះម្នាក់ឯងនៅខាងនោះ3នាក់ជួនកាលពេលលំបាកមែនតើខ្ញុំក៏ហៅគេម្នាក់មកទៀតឲ្យជួយដល់ខ្ញុំជួយមិនបានខ្ញុំដាក់នេះទុកកាត់ការពារហ្នឹងបាទហើយនៅក្នុងការតំបន់ក្រោយខាងកើតនោះបរដ្ឋបាលមួយផ្សេងទៀតបាទអូបាទនេះគឺជាចំណែកដែលគាត់អាចធ្វើបានសម្រាប់សម្រួលដល់ការធ្វើដំណើរដើម្បីបំពេញនូវសម្ដាប់ធ្នាប់បន្ថែមចឹងមកណាបាទនៅក្នុងការឈរជើងមួយថ្ងៃពេញនោះអត់មានអ្នកជំនួសទេគួរអត់តែសូមមែនតើក៏ប៉ុន្តែក៏យ៉ាងណាសូមអរគុណបងប្រុសដែលបានចូលរួមចំណែកនៅក្នុងការសម្រួលធ្វើដំណើរទៅដល់តាលោកជ័យអង្គភូមិដែលគាត់មានចិត្តមាននិស្ស័យស្នេហានៅព្រះពុទ្ធសាសនាដែលជាសាសនារបស់យើងអរគុណបងណាបាទជំរាបលាបាទឥឡូវនេះឃើញថាទុកដរបស់យើងបានមកដល់កំពង់ហើយបន្តិចទៀតបាទបងប្អូនដែលជាអ្នកធ្វើដំណើរគាត់នឹងធ្វើដំណើរឆ្លងកាត់នេះហើយបងប្អូនដែលនៅរងចាំគាត់នឹងធ្វើដំណើរបន្តទៀតសូមអញ្ជើញទស្សនាពីទស្សនវិជ្ជាដែលកើតឡើងទីនេះទាំងស្រុងសូមអញ្ជើញ។